សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំចន្ទធីកូនខ្មែររស់នៅប្រទេសហូឡង់បងប្អូនទស្សនភាពនេះគឺនៅកោះ Phillip Island នៅ Melbourne ចាពួកខ្ញុំបានទិញ tour ទៅលេងចាហើយទៅគេឈប់នៅកន្លែងឆ្នេរហ្នឹងក៏ថតរូបខ្លះខ្លះផ្ញើបងប្អូនចារៀងល្ងឹតតិចហើយបងប្អូនចាមកដល់កោះនេះថានឹងបានដើរទៅមើលសត្វច្រើនប៉ុន្តែគេបែរជាមកឈប់ឲ្យយើងថតរូបនៅកន្លែងឆ្នេរទៅវិញចាបងប្អូនអ្វីដែលពួកខ្ញុំ expect ហ្នឹងគឺថាទៅលេងជាមួយសត្វ kangaroo អីចឹងណាប៉ុន្តែអត់បានទៅមើលទេដោយសារតែរៀងល្ងឹតទៅហើយសត្វវារៀងចូលទៅក្នុងអាគុំគុំស្មៅអស់ហ៎បងប្អូនចាឃើញមួយមួយប៉ុណ្ណោះអត់បានដូចអ្វីដែលពួកខ្ញុំចង់បានអញ្ចឹងណាចាហើយនេះគឺនៅ War Museum Memorial នៅកណ្ដាលទីក្រុង Melbourne ណាបងប្អូនចាសារមន្ទីរសង្គ្រាមនេះគឺធំមែនតើដែលខ្ញុំធ្លាប់ចូលទៅសារមន្ទីរជាច្រើនប៉ុន្តែសារមន្ទីរនេះគឺមានរូបភាពទស្សនភាពព័ត៌មានជាច្រើននិយាយអំពីសង្គ្រាមនៅគ្រប់ទីកន្លែងទាំងអស់នៅជុំវិញពិភពលោកបងប្អូនសូម្បីតែប្រទេសយើងដែលមានសង្គ្រាមដែលអ៊ុនតាក់ទៅជួយហ្នឹងក៏គេមាននិយាយដែរបងប្អូនខ្ញុំបានផុសរូបនៅក្នុងហ្នឹង។